ជំរាបសួរបងប្អូនអរគុណហ្នឹងហើយនេះសូមជម្រាបខ្ញុំពីការចូលជួបប្រឡងសាយ៉ងភឹងកាប្រឡងជ្រើសកម្រិតវារៀនសាវិទ្យាប្រូក្រាមណាដែលសារឥឡូវមានបងប្អូនចង់ចូលរៀនវគ្គកសួងច្រើនដើម្បីដូវីសាហើយបងប្អូនដែលបានរៀនបានច្រើនហើយជាទូទៅខ្ញុំប្រាប់ម្ដងហើយម្ដងទៀតការទៅប្រឡងជ្រើសកម្រិតវគ្គកសួងបងប្អូនអាចរៀនជាមុនមិនថាជាមួយខាងខ្ញុំមិនថាទិញសៀវភៅវិញ្ញាសានេះទៅរៀនហើយនឹងសៀវភៅវេជ្ជកម្មនេះរៀនបងប្អូនរៀនបានច្រើនសិនចាំទៅប្រឡងដើម្បីឲ្យបានកម្រិតខ្ពស់តោះនេះងាយស្រួលយើងយកបន្ទុកច្រើនហើយការប្រឡងវគ្គកសួងគេមាននៅថ្ងៃទី5ខែ9ហ្នឹងបងប្អូនឥឡូវនេះនៅសល់ពេលជាង20ថ្ងៃទៀតអញ្ចឹងបងប្អូនអាចរៀនត្រៀមបានច្រើនអញ្ចឹងថ្ងៃទី5ខែ9គេបើកទទួលចុះឈ្មោះហើយហើយជាទូទៅការចុះឈ្មោះគឺមួយថ្ងៃអីគឺពេញហើយអញ្ចឹងបងប្អូនអាចចុះពីព្រឹកម៉ោង9ព្រឹកអាហ្នឹងគឺល្អហើយការប្រឡងគឺប្រឡងនៅថ្ងៃទី23ខែ9ហ្នឹងអញ្ចឹងសម្រាប់បងប្អូនដែលធៀបប្រឡងអាចសិក្សាបានច្រើនហើយបង្កើត ID ចំពោះការប្រឡងត្រូវមាន ID 2ទី1 ID នៅក្នុង Socinet នេះទី2 ID នៅក្នុង KIP អញ្ចឹងបងប្អូនមាន ID 2ហ្នឹងហើយអាចចុះឈ្មោះបានហើយហើយសម្រាប់បងដែលចង់រៀនអនឡាញជាវីដេអូជាមួយខាងខ្ញុំតាមសុភើក្រសួងដែលមានមេរៀនពាក្យវេយ្យាករណ៍សន្តិសុខអានវប្បធម៌ការ៉េអា Channel Page មួយទៀតបងប្អូនដែលត្រៀមប្រឡងទិញសុភើពីបាននេះនៅក្នុងពេលឥឡូវនេះគឺខាងខ្ញុំថែមជូននូវវគ្គវិញ្ញាសាផងដែរអញ្ចឹងរៀនវេយ្យាករណ៍រៀនពាក្យរៀនវិញ្ញាសាក្នុងសុភើនេះហើយបន្ទាប់មកយើងរៀនធ្វើវិញ្ញាសានៅក្នុងសុភើរបស់ការ៉េដែលខ្ញុំនឹងបញ្យល់អំពីការអស័យលំហាត់ការសម្ភារនៅពេលប្រឡងជូនដើម្បីបងប្អូនទៅប្រឡងបានកម្រិតខ្ពស់ទាំងអស់គ្នាអានឹងទី1ទី2នៅពេលដែលបងប្អូនប្រឡងបានកម្រិតហើយឥឡូវនេះបញ្ហាច្រើនមួយទៀតគឺចុះឈ្មោះចូលរៀនការចុះឈ្មោះចូលរៀនមានបងប្អូនច្រើនថាចុះអត់បានទេដោយសារថាម៉ោង9ចូលទៅពេញម៉ោង10ចូលទៅពេញការចុះឈ្មោះបងប្អូនព្យាយាមចុះនៅម៉ោង9:00ត្រឹមអានឹងមិនបានហើយបងប្អូនចុចលើសតា50វិនាទីឬក៏ម៉ានីទីអញ្ចឹងគឺសាលានឹងពេញហើយបងប្អូនទាំងនេះអញ្ចឹងរបៀបចុះឈ្មោះសូមបងប្អូនម៉ោង9:00ភ្លាមចុះឈ្មោះភ្លាមអានឹងមិនបានតើហើយចំពោះខាងខ្ញុំមានសេវាបង្កើត ID សម្រាប់ចុះឈ្មោះប្រឡងចុះឈ្មោះចូលរៀនក៏ដូចជាចុះឈ្មោះចូលរៀនជូនផងដែរប៉ុន្តែមួយថ្ងៃទទួលបានតែម្នាក់ឯងពួកចុចតែមួយតន់អាហ្នឹងបានឯងមើលមិនតន់ទេអាហ្នឹងគឺអត់បានទេអញ្ចឹងណាអញ្ចឹងសូមបងប្អូនព្យាយាមមើលវីដេអូវាចុះឈ្មោះក្នុង YouTube ដែលខ្ញុំធ្វើដាក់ហើយបងប្អូនដែលចង់បង្កើត ID និងលេខកូដខ្លួនឯងសម្រាប់ប្រឡងអាចមើលក្នុង YouTube ដូចគ្នារបស់ខ្ញុំបានធ្វើដាក់ក្នុង YouTube យ៉ាងអញ្ចឹងណាតែបើបងប្អូនឯងគិតថាខ្ញុំលោកដែរហើយខ្ញុំអត់ចេះទេខ្ញុំចង់ប្រើប្រាស់សេវាកម្មប្រកាស ID សម្រាប់ចុះឈ្មោះប្រឡងសេវាកម្មចុះឈ្មោះប្រឡងសេវាកម្មចុះឈ្មោះចូលរៀនអាឆានមកខាងខ្ញុំបានប៉ុន្តែខ្ញុំបញ្ជាក់ខាងខ្ញុំធានាចុះឈ្មោះជូនធានាចុះឈ្មោះចូលរៀនជូនក៏មិនធានាថា 100% បានដែរមានថាខ្ញុំជួចុះជូនខ្ញុំគិតសេវាប៉ុន្តែអត់ធានា 100% តែចូលបានទេព្រោះជួនកាលwebsite ក្រសួងក៏ error ជួនកាលទូរស័ព្ទរបស់ខ្ញុំក៏ error ពីព្រោះទូរស័ព្ទយើងវាមិនមែនគួរតែល្អរហូតទេហើយមួយទៀតអ៊ីនធឺណិតវាអាចយឺតជាងគេខ្ញុំចុចទៅអត់ទាន់ដែរហើយមួយទៀតនៅពេលដែលយើងចុះឈ្មោះចូលរៀនបងប្អូនខ្លះគឺគាត់ត្រូវដោតអាសាឋានchair u chip ត្រង់ចុងអញ្ចឹងនៅពេលដែលយើងត្រូវដោះអាសាឋានអញ្ចឹងចូលវិញពេញតែម្ដងអញ្ចឹងណាបងប្អូនអញ្ចឹងចំណុចទាំងហ្នឹងបងប្អូនត្រូវយល់ថឹងហើយសង្ឃឹមថាបងប្អូនដែលត្រៀមដោះវីសាអាចចូលជាទាំងនេះអញ្ចឹងខ្ញុំចែកឡើងវិញសម្រាប់បងប្អូនដែលចង់ត្រូវការសិភើពាក្យវិជ្ជាករនិងវិញ្ញាសាអាចឆានមកក្នុង page ហើយបងប្អូនដែលចង់រៀនតាមអនឡាញសិភើក្រសួងតែមានពាក្យវិជ្ជាករសន្តិសុខអានវប្បធម៌ការ៉េដើម្បីជំនួយមុនទៅប្រឡងជាពិសេសបងប្អូនដែលកំពុងតែរៀនហើយរៀនជាមួយក្រសួងអាចអសើយល់ចង់រៀនជីវិតអូបកប្រែខ្មែរតាមសិភើក្រសួងទាំងស្រុងងាយស្រួលយល់ដើម្បីប្រឡងឲ្យបានជាប់ពេលឡើងកម្រិតពេលបញ្ចប់ដើម្បីបងប្អូនអាចសិក្សាជំនាញបានផងដែរហើយចំពោះវគ្គសិក្សាខាងខ្ញុំក៏មានបញ្ចុះថ្លៃដែរអញ្ចឹងបងប្អូនរៀនបានច្រើនដើម្បីប្រើប្រាស់ប្រចាំថ្ងៃផងដើម្បីធ្វើប្រឡងដូវវិសាផងអូខេអញ្ចឹងមានប៉ុណ្ណឹង
អរគុណហើយសម្រាប់បងប្អូនដែលមានចម្ងល់អាចខមមិនកុំវីដេអូឬក៏បងប្អូនដែលត្រូវការសិក្សាអាចឆ្លងផ្ទៃបានអរគុណជំរាបលា